Stay in our connect him the llama when you when a video to my just gotta let it go. I often sit and wish that I could just change my past. To think about you, Dad, there's so much shit that I could ask. Like, why am I still haunted by the day that you left? Hai ní chiaរបស់ខ្ញុំចង់បង្ហាញគឺជាប៉ងសម្រាប់ទប់សំឡេងកុំឲ្យលាន់ឬឡងនៅក្នុងបន្ទប់ដែលឈ្មោះវាជាភាសាអង់គ្លេសគឺ Soundproofing ហើយសម្រាប់ប៉ងនេះគឺវាមានរាងការ៉េគឺ30 សង់ទីម៉ែត្រ 4 ជ្រុងតែម្ដងហើយចំពោះកម្រាស់វិញគឺ 2.5 សង់ទីម៉ែត្រយើង speaker និងជញ្ជាំងបើយើងអត់បានដាក់នឹងទេសលេងវានឹងឡងរហូតដល់លឺដល់ក្រៅហើយបើសិនជាយើងដាក់វិញគឺសំឡេងវាអត់សូវលឺដល់ក្រៅទេហើយវាអត់លាន់នៅក្នុងបន្ទប់ជាងទៀតយើងអាចរៀបតាមចិត្តយើងបានខ្ញុំរៀបពណ៌ក្រហមគឺវិឈរពណ៌ខ្មៅគឺផ្ដេកហើយបូកចូលគ្នាមករៀងជាកន្លះការ៉ូឧបករណ៍ដែលយើងត្រូវមានគឺស្កុតមកពីរប៉ុន្តែសូមស្កុតរឿងធំបន្តិចមកបូកជាមួយនឹងកន្ត្រៃមួយទៀតអូខេឥឡូវយើងកាត់ស្កុតតូចៗហើយបិទទៅលើវាទៅគឺបិទដែលដូចខ្ញុំបិទអញ្ចឹងនេះគឺជានាឡិកាដែលខ្ញុំបានបង្ហាញនៅវីដេអូមុនហើយចំណែកខាងឆ្វេងនេះវិញគឺជាកន្លែងដែលខ្ញុំត្រូវបិទប៉ងនឹងបន្ថែមទៀតហើយនេះគឺជាកុំព្យូទ័ររបស់ខ្ញុំអញ្ចឹងប៉ងនឹងគឺបិទនៅចំពីក្រោយកុំព្យូទ័ររបស់ខ្ញុំតោះឥឡូវយើងចាប់ផ្ដើមដំបូងយើងត្រូវជួសជញ្ជាំងសិនបន្ទាប់មកយកវាមកហើយបកស្កុតមកពីរនឹងចេញទៅហើយបិទវាទៅលើជញ្ជាំងតាមអ្វីដែលយើងចង់រៀបដូចខ្ញុំបាននិយាយអញ្ចឹងគឺខ្ញុំបិទពណ៌ខ្មៅផ្ដេកហើយនឹងក្រហមវិឈរសូមឲ្យអ្នកទាំងអស់គ្នាជួយ like និង subscribe នៅវីដេអូនេះផងអរគុណសម្រាប់ការមើលវីដេអូនេះជួបគ្នានៅវីដេអូក្រោយ